ខ្លឹមសារនីមួយនីមួយនៃការសម្ពះរបស់ផ្នែកយើងនេះគឺមានរហូតដល់ទៅ5សម្ពះត្រឹមទួងសំដៅទៅលើមនុស្សដែលមានវ័យបរហៈប្រហែលយើងឬក៏ស្មើយើងសម្ពះត្រឹមបពវមាត់សំដៅទៅលើជនដែលមានវ័យចាស់ជាងយើងសម្ពះត្រឹមចុងចមោះគឺសំដៅទៅលើឪពុកម្ដាយលោកគ្រូអ្នកគ្រូបាអាចារ្យរបស់យើងសម្ពះត្រឹមខ្ញុំកណារសូមក្រាបថ្វាយក្នុងប្រតិរានធិរៈគ្រូព្រះអង្គដៃឯដល់លោកកុនទៀវ បងប្អូនអស់វិក្កយបត្រក្រោកឆ្លឡាយរອບអាននៅថ្ងៃនេះខ្ញុំនឹងនិយាយអំពីសុជីវធម៌ក្នុងការសម្ពារបស់ខ្មែរយើងសុជីវធម៌ក្នុងការសម្ពារបស់ខ្មែរយើងមាន5របៀបរបៀបទី1ត្រឹមទ្រមរបៀបទី2ត្រមមាត់របៀបទី3ត្រឹមជំមោះរបៀបទី4ត្រឹមចិញ្ចាមរបៀបទី5គឺត្រឹមច ong តការយើងឆ្លងថាតើរបៀបនៃការសម្ពានីមួយៗមានអត្ថន័យដូចម្តេច សពះត្រមទូនីគឺសម្ដៅទៅលើមនុស្សដែលមានវ័យប្រហែលយើងអឺអ្នកដែលមានឋានៈ ਸਮ ័យយើងឬម្យ៉ាងទៀតគឺមិទ្ធិភៈសពះត្រម្នឹងក្នុងន័យក្នុងរបៀបណឹងប៉ុន្តែនៅក្នុងន័យមួយទៀតលោកពញយល់សិករ័យជម្រើថាសពះត្រមទុងនេះគឺសម្ដៅទៅលើភៀសសម្បត្តិរងទៅតាមដងបេះដូងរបស់យើងលើនេះអញ្ចឹងបេះដូងយើងលើនេះនៅពេលដែលយើងមានមិទ្ធិភៈសំនួរសួរទៅវិញថាតើយើងគ្រប់ស្រឡាញ់មិទ្ធិភៈរបស់យើងដែរឬអត់ យ yeah, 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 we'll ើងកាពារគាត់ដែរឬអត់យើងទៅប្រាប់ប្រយោជន៍ដល់គាត់ដែរឬអត់យើងហាមប្រាំគាត់នៅពេលដែលគាត់ដើរនៅក្នុងផ្លូវខុសដែរឬអត់នឹងម្យ៉ាងទៀតយើងជាមិត្តដែលមានឧបការៈចំពោះគាត់ដែរឬអត់អញ្ចឹងបេះដូងហ្នឹងគឺសំខាន់មែនទែននៅក្នុងការសង្គ្រោះគ្នាទៅវិញទៅមកជាពិសេសគឺមិត្តភក្តិរបស់យើងអញ្ចឹងសំណួរសួរទៅវិញថាយើងចង់ស្វែងគប់គេនៅពេលដែលយើងស្វែងគប់គេ តែយើងផ្ដាល់សេចក្តីសុខឲ្យគេដែរឬទេផ្ដល់ភាពរីករាយឲ្យគេដែរឬទេនឹងម្យ៉ាងទៀតយើងផ្ដល់ក្តីសង្ឃឹមដល់គេដែរឬទេឬយើងគាន់តែជាមិត្តភក្តិរបស់គេហើយអូសទាញគេទៅធ្វើរឿងប្រទេសប្រាសមិនកប់បីឯណានេះមួយអញ្ចឹងអត្តន័យសម្เพសត្រឹមត្រង់នេះឯងគឺបជានៅបង្ហាញថាសំដៅទៅលើមនុស្សដែលមានវ័យបរហៈបរហេរយើងសំដៅទៅលើអ្នកដែលមានឋានៈស្មើយើងឬក៏មិត្តភក្តិរបស់យើង ការសម្ពាសត្រឹមបបោមាត់នេះគឺចង់បជានឹងបង្ហាញឲ្យឃើញថាគឺសំដៅទៅលើការសម្ពាសអ្នកដែលមានវ័យចាស់ជាងយើងមាននរណាខ្លះដែលវ័យចាស់ជាងយើងយើងដឹងស្រាប់ហើយថារៀមច្បងរបស់យើងឬក៏ឋានៈដឹកនាំរបស់យើងឬក៏ចៅវាយនាយរបស់យើងហ្នឹងគឺការសម្ពាសត្រឹមហ្នឹងគឺត្រឹមមាត់នេះគឺចង់បជានឹងបង្ហាញថាជាធម្មតាមាត់របស់យើងយើងដឹងស្រាប់ហើយថាយើងប្រើប្រាស់ឲ្យត្រូវការប្រយោជន៍ បបះបើមិននេះយើងប្រើប្រាស់មិនត្រូវវានាំឲ្យមានទុក្ខសោកដល់អ្នកដិតទេអញ្ចឹងមាត់របស់យើងនេះបើមិននេះយើងប្រើប្រាស់ឲ្យត្រូវឲ្យគេរស់ឲ្យគេមានសង្គមឲ្យគេមានក្តីសម័យឲ្យគេមានទស្សនៈវិស័យហើយឲ្យគេមានអនាគតបើមិននេះយើងប្រើអត់ត្រូវមាត់របស់យើងត្រូវបំផ្លាញអ្នកដិតទេឲ្យគេបាត់បង់អាយុជីវិតឲ្យគេបែកបាក់គ្នាឲ្យគេឆ្លោះគ្នាឲ្យគេលែងលះគ្នាឬក៏ពេលខ្លះធ្វើឲ្យគេនឹងគឺឈឺចាប់រហូតដល់បាត់បង់អាយុជីវិតក៏ថាបាន អញ្ចឹងចំណុចទី3ការសម្ព ਿਆ ត្រឹមចមោះនេះគឺចង់បញ្ជាក់នៅបង្ហាញថាសម្ដៅទៅលើមេដាបិតាឬក៏គ្រូបាអាចារ្យរបស់យើងមេដាបិតាឬក៏គ្រូបាអាចារ្យរបស់យើងហ្នឹងជាធម្មតាយើងដឹងស្រាប់ហើយថាណៃជាអ្នកផ្ដាល់កំណត់ឲ្យយើងណៃជាអ្នកផ្ដាល់ដង្ហើមមកយើងយើងដឹងស្រាប់ហើយថាមេដាបិតាអញ្ចឹងមេដាបិតាហ្នឹងគឺមានមានគុណធម៌ធំធេងណាស់ចំពោះយើង រហូតដល់ព្រះពុទ្ធប្រោងសម្ដែងទៅមេត្តាបិដាមានឈ្មោះរហូតដល់ទៅ4យ៉ាងទីមួយឧបុកមដាយហ្នឹងគឺជាអាចារ្យផងឧបុកមដាយហ្នឹងគឺជាទេវតាផងឧបុកមដាយហ្នឹងគឺជាព្រះប្រមផងឧបុកមដាយហ្នឹងគឺជាព្រះអរហន្តរបស់គង្គប្រុសសីគ្រប់បោជានឹងឲ្យទម្លាយលោកពុះដូចជាព្រះអរហន្តអ៊ីចឹងអញ្ចឹងលោកជាអ្នកផ្ដាល់ដង្ហើមឲ្យយើងក្នុងន័យរម្យ៉ាងទៀតថាការសម្ពាសត្រឹមឈ្មោះនេះគឺសំដៅទៅលើឧបុកមដាយរបស់យើង ឬកគ្រ <ondan tellan 74 anhios> <tellan> ូបាអាចារ្យរបស់យើងចំណុចទី4ការសម្ពាសត្រឹមត្រឹមនេះត្រឹមចិញ្ចើមគឺជាអត្តន័យដ៏សំខាន់មែនទែនសម្រាប់យើងក្នុងនាមជាវិជ្ជាបរតផ្នែកមួយរើចេះត្រូវចាំត្រូវដឹងដែរថាសម្ពាសត្រឹមនេះគឺសំដៅទៅលើការសម្ពាសចំពោះព្រះសង្ឃសម្ពាសចំពោះព្រះមហាខសាត់យើងដឹងស្រាប់ហើយថាព្រះសង្ឃនិងព្រះមហាខសាត់លោកគឺជាឧត្តមជនដ៏កំពុងពុះ បទទុបបីជាពេលខ្លះលោកមានប្រជានតិចបន្តែកុំប្រមាថកុំមើលងាយយើងត្រូវតែនាំគ្នាគោរពនឹងការលើកដំកើងជាពិសេសគឺខ្មែរយើងមានសិជីវធុរក្នុងការសម្ពែហ្នឹងគឺចំណាំឲ្យចាំហើយយើងនៅពេលដែលយើងចាំយើងជេះយើងយល់យើងដឹងតល្អវាជាប្រឆ័យមួយដែលធ្វើឲ្យគុណដំណ័យជីវិតរបស់យើងក៏កំពុងពោះទៅក្នុងចំណុចទី5ការសម្ពែត្រឹមត្រូវអានេះគឺសម្ដៅទៅលើការការគោរពសម្ពែ បូជាគ្រឿងសក្ការៈទាំង lain ផ្សេងផ្សេងជាពិសេសចំពោះពុកពួកទេវតាអញ្ចឹងនៅពេលដែលយើងបានស្ដាប់នៅក្នុងវីដេអូទាំងអស់នេះហើយយើងនឹងយល់អត្តន័យថាខ្លឹមសារនីមួយនីមួយនៃការសម្ពាសរបស់ផ្នែកយើងនេះគឺមានរហូតដល់ទៅ5សម្ពាសត្រឹមទ្រូងសំដៅទៅលើមនុស្សដែលមានវ័យបរហៈប្រហែលយើងឬក៏ស្មើយើងសម្ពាសត្រឹមបពို့មាត់សំដៅទៅលើជនដែលមានវ័យចាស់ជាងយើង សិពះត្រឹមចុងចមោះគឺសំដៅទៅលើឪពុកម្តាយលោកគ្រូអ្នកគ្រូបាអាចារ្យរបស់យើងសិពះត្រឹមចិញ្ចើមគឺសំដៅទៅលើការសិពះចម្ពោះព្រះសង្ឃឬក៏ព្រះមហាខស័តហើយសិពះត្រឹមថ្ងៃគឺជាការសិពះចម្ពោះឪពុកទេវតាដែលយើងបូជានៅគ្រឿងសក្ការៈទាំងឡាយទាំងទាំងឡាយផ្សេងៗអញ្ចឹងការសិពះទាំងប្រាំនេះគឺជាសុជីវធម៌មួយនៅពេលដែលគេឃើញគេថានេះគឺជាការសិពះរបស់ខ្មែរយើង ហើយយុវជនរបស់យើងក៏ត្រូវដឹងត្រូវចេះត្រូវចាំហើយក៏ត្រូវយល់ចាប់ពីពេលនេះតទៅនៅពេលដែលយើងចេះសម្ពាគេចង់បញ្ជាក់នៅបង្ហាញថាទី1យើងគឺជាមនុស្សដែលមានការហ៊ានសូត្រពិតប្រកបមែនទី2យើងគឺជាមនុស្សដែលមាននិស្ស័យល្អពិតប្រកបមែនហើយទី3យើងគឺជាមនុស្សអ្នកដែលក comp តតែលើកដំកើងនៅកត្យានុភាពឧត្តមភាពនិងប្រយោជន៍ទៅសង្គមជាតិរបស់យើងឲ្យកាន់តែរុងរឿង ហើយម្យ៉ាងទៀតយើងក៏ពងតេជ័យម្លេចនៅទាំងវើល្អផ្សេងៗទៅកັນសង្គមរបស់យើងឲ្យឃើញថាអោខ្មែរមានវប្បធម៌ខ្មែររុងរឿងខ្មែរនឹងរីចចម្រើនដោយសារអីខ្មែរមានប្រព័ន្ធការសិក្សាមួយល្អផ្នែកទាំងផ្នែកអនុច្ចទាំងផ្នែកពុទ្ធច្ចនេះជាសិក្សាមួយក្នុងការរួមចំណៃរបស់ខ្ញុំទៅកាន់ពាជ្ឈជនខ្មែរទាំងអស់គ្នាសូមទទួលបាននៅសេចក្តីសុខនិងពុទ្ធពរគុំបីខានបាន